បាទជួបគ្នាសារជាថ្មីទៀតហើយបន្ទាប់ពីបែកបងប្អូនអ្នកទស្សនាតាមការផ្សាយផ្ទាល់លើទំព័ររបស់គណៈកម្មការប្រគួតបាទតតជិតកម្ពុជាស៊ីអិនស៊ីស៊ីបាទចិត្តបួតរៀងយូរហើយរៀងខោចដែរអញ្ចឹងគណៈកម្មការក៏សម្រេចធ្វើតាមកម្រងនេះតែម្ដងបាទបាទហ្វ្រីគីកកៅឆាយដំបងគេថ្ងៃនេះគឺពីក្លឹបបាល់ទាត់សូត្រលងកជាអ្នកទាត់គឺហ្វូមីយ៉ា លើកឡើងទៅកន្លែងនេះទៅត្រង់មែនតែផ្ទះដល់អ្នកចាំទីហុលកំហុយបាទឡើងស្រួយទៅល្អបាទជាប់ទៅនឹងសូទីឡូកៅសុផលប៉ុន្តែបើជើងយកបាល់ពីសៀងចន្ទធាសៀងចន្ទធាអស់ទៅហើយសៀងចន្ទធាមួយទល់មួយដួលត្រង់នេះបាទមានការរៀបរៀងពីកីឡាករពាក់ផ្លាកលេខ23 ប្រាំបួនបាទអ៊ីមវ៉ាឃីមបាទបាទការតបាល់វត្តនាការកោងទៅហើយចាប់ផ្លាតពីអ្នកចាំទីយកអាហារីបាទដួលមួយបាទ ยะภูมิยาเล่นជាមួយនឹងមិត្តរួមក្រុមមានសណុយកបាល់ហើយសៀងចន្ទធាទប់មួយពីរបាទសៀងចន្ទធាអស់ទៅបានលឿនមែនតើអញ្ជើញឡើងថ្មាញ់តែម្ដងចុចមកកន្លែងនេះហើយសៀងចន្ទធាបាទគួរឲ្យស្ដាយមែនតើបាទបាល់ចេញទៅខាងក្រៅថ្ងៃមួយទៀតបើភិរិតបាទរបស់អង្គរ Tiger កាត់ចូលទៅកណ្ដាលបានទេកន្លែងនេះទេឯតមួយហើយក៏ទេដោយអ្នកចាំទីយកអារីបាទចាន់វឌ្ឍនាការជាអ្នកទាត់បាល់ហ្វ្រីគីកវឌ្ឍនាការទៅហើយកន្លែងនេះទេចេញដោយយកអារីបាទបាទជួយបាទតែកន្លែងនេះចូលបាត់ហើយចូលបាទពីអាន់ដឺសុនសុកប៊ីបាទប្រយុទ្ធធ្វើមិនទាន់បានសម្រេចការពារឡើងមកសម្រេចទីតែម្ដង បាទនៅនាទីទី42ដោយខ្សែការពារបាទអាន់ដឺសុនសុកប៊ីបាល់ពីខាងសូទឡូជាប់នឹងស្លេសសេនសាជាថ្មីស្លេសសេនអាសាបានបាល់លេងណាស់បាទ រត់ទៅហើយចាន់វឌ្ឍនាការមួយជើងឆ្វេងបាទទៅបន្ថែមទៀតចូលសៀងចន្ទធាបាទនៅនាទីទី 45+1 ការឡាយក៏សូមជើងចូលមកវិញបាទព្រោះការប្រកួតចាប់ដើមវិញហើយបាទហើយបាទស្លេសសេន អស់ទៅរុញមកបាទវឌ្ឍនាការហើយក៏សៀងចន្ទធាបាទអ្នកចាំទីយកអារីជួយបានបាទចាន់វឌ្ឍនាការទៅស្រួយមែនតើផ្ទះដោយអ្នកចាំទីយកអារីមីសណូបាទអោភិរុនក្លាកោដែលដោះដាលចេញពីថ្នាលយុវជនរបស់បឹងកេតដួល1បាទត្រង់នេះបាទក្លាកោមានប្រភពពីខេត្តបន្ទាយមានជ័យ បាទរ៉ូស៊ីបជាអ្នកលើកទៅហើយជួយបាទអរមែនតើពីសាតរ៉ូស៊ីបទៅប្រសើរហើយគាត់ធ្វើបានមែនបាទចុងក្រោយចាំមើលថែមមួយនាទីទៀតបាទបាទលើកទៅភូមិយាផ្ទះចេញពីហុលកឹមហុយហើយក៏តែតពីប្រាជ្ញរតនា កូបានីអស់ឡើងទៅកូបានីឱកាសត្រង់នេះពីចន្ទធាបបកោទីបាទគួរស្ដាយមែនតើចាំកាវើជាអ្នករកបានគ្រាប់បាល់ទី4ឲ្យគិរីវងសុកសានជ័យបាទមករ៉ាមកដល់ដៃអ្នកចាំទីហុលកំហុយបាទ admin ខាងប្រខណ្ឌរីស្វាយរៀងនោះប្រហែលជាគណៈកម្មការប្រគល់បាល់ទាត់ជាតិកម្ពុជា CNCC បាទតាំងពីដើមដល់ចប់បាទសុខសប្បាយទាំងអស់គ្នាចុងសប្តាហ៍ជួបគ្នានៅពេលក្រោយទៀត